thêm những phần đi bông này, những phần đi bông. แต่นั่นไงมีอารมณ์ថាสบายចិត្តហើយរីករាយគ្រាន់ថាវាពិបាកតិចដែរក្នុងការសម្រេចចិត្តដោយសារតែស្ថានភាពវាអត់មានស្ថិរភាពល្អអញ្ចឹងតើវាធ្វើប៉ះពាល់ទៅក្នុងការរៀបចំគម្រោងឲ្យពីពីរបស់ខ្ញុំនឹងវាថាតំបងថាបិទដល់ពេលគាត់សម្រេចបើចឹងយើងត្រូវតែបកខំតកកហកគ្រប់គ្នាដើម្បីបកកថាយើងអាចរៀបពីពីរតនពេល ខាងណាចេញអានខ្វាយចំណុចអយ្យសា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 និរមិយវិសេសសាហន្តេសន្តមបានចសាកម្មប្រមចារិសុបត្យាគណកាយកម្មវាចាកម្មបត្យាគណបត្យាគណវិសាហឿងបញ្ហាកូវីដនឹងយើងបានពាជា ពីពីយើងច្រើនដល់មកហើយឥឡូវយើងបានការវិញយើងពិតជាសប្បាយរីករាយខ្លាំងមែនទែនព្រោះថាមកជីវិតយើងការបានតែម្ដងទេតែពីជាចុះពីជាឡើងដល់បានដល់ថ្ងៃការនេះវាយើងរងចាំពេលវេលាយូរដែរអញ្ចឹងយើងពិតជាសប្បាយចិត្តមែនទែនដែលយើងបានសម្រេចនៅក្រុមដល់បើយើងគឺយើងបានទៅពីជាមួយគ្នាថ្ងៃនេះ បានខ្ញុំពិតជាសប្បាយឥឡូវយើងបានអភិភិយបានគ្នាជាប្តីប្រពន្ធសອບច្បាប់ហើយយើងពិតជាសំភើបមែនតើតែទោះយើងថិតនៅក្នុងស្ថានភាពកូវីដទៅដែរប៉ុន្តែដោយសារប្រទេសកម្ពុជាយើងមានមិនសូវមានអីទងទាឆ្លងទងទាធំអញ្ចឹងយើងពិតជាសប្បាយរីករាយដែលបានយើងបានការបានសອບតាមប្រពៃណីខ្មែរយើង Vậy tới 80% ở chà cảm thấy tui tui nó hai chỉ 20% ấy vậy tới thu chất chuyên môn của cả muốn dương bật chật mà chà tại đọc về ở lớn nữa hiện làm nào ca khoảng hai vị ở xuống bên nơi đó ạ rồi chà bịch khai đập môi chăng hiệp chom chánh tung mà xa rồi thà ba còn bật cả bật chăng dương thử bật mà xa hái bao quỳnh bật khai đập pi tiệt à lỡ ban ban khai môi nâng bị bẹ cả đá khai môi nâng màu cha nâng người